ជួបខ្ញុំម្ដងទៀតហើយជុំនឹងការអាណិភាពភាសាកម្ពុជារបស់ប្របារបស់លោក Michael Wigry ជាអតីតវិភាកនៅមករៀននៅស្កូលឆ្លៃពលវិទ្យាសាស្ត្រនៅមហាវិទ្យាល័យបារាំងជាអូខេយើងអានអស់ចំណុចចាក់តទៅនឹងប្របាចេះវរមន្ទី7ចាក់តទៅនឹងរੂលផ្សេងៗទៀតអ្នកអរគុណដែលបានតាមដានពីវីដេអូមុនមុនច្បាស់ជិដឹងថារੂលរបស់ខ្ញុំមានអ្វីខុសខ្លះ អីកុំអង្ខាយពីយូរយើងចាប់តាមតែម្ដងកាលពីព្រះបាទសូរ្យវរម័នសោយទីបង្កត់រិយសម្បត្តិទ្រូងស្នងឲ្យបងប្អូនចុះមួយក្នុងចំនួនជាមួយទ្រូងគឺព្រះបាទធរណន្តរវរម័នទី2នៅជាបីដាព្រះបាទជ័យវរម័នទី7មានសាលាចរិតទូចណាបាទតែបាននយពីព្រះបាទធរណន្តរវរម័នទី2ព្រះអង្គទំនោរជាកាជាពុទ្ធសាសនិកក្នុងការប្រជាជនច្បាស់ប្រហានៅរយៈឆ្នាំ 1165មានមហាស័ក្តិ mei មួយប្រអង្គប្រនាមយុសោវរមន្តទី2ដែលគេពឹងនោះថាមានប្រភពមកពីកន្លែងណាទីស្រាវជ្រាវមួយអិចរងនៅសម័យក្រោយក្នុងរាជបណ្ឌិត្យជេវរមន្តទី7បាននិយាយថាក្នុងអំឡុងរជ្ជកាលប្របាតយុសោវរមន្តមានសង្គ្រាមស៊ីវិលកើតឡើងហើយបុតត្រាប្របាតជេវរមន្តទី7បានជួយយុសោវរមន្តទៅលើគេពឹងនោះច្បាស់ថាអត្តសញ្ញាណរបស់ប្របាតយុសោវរមន្ត តាមប្រ aband ចេវរម័នទី7ក្នុងក្រុមគ្រួសាររបស់ទรงស្ម័គ្រស្ម័គ្រនឹងព្រះអង្គនៅរវាងទូសវត្ត1160ឬ1170ប្រ aband ចុះសវរម័នត្រូវបានបរោះមណីដែលមិនមែនជាមនុស្សក្នុងរាជវងព្រ đua រលំរិចបាឡាក៏ប៉ុន្តែបរោះនោះបានហៅខ្លួនឯងថាត្រីពូនៃទឹកវរម័នការបះបោរនោះកើតឡើងបន្ទាប់ពីការវិលមុខរបស់ចម្ប៉ានៅពេលនោះចម្ប៉ាបានកាន់កាប់ក្រោះកាន់កាប់អង្គរក្នុងឆ្នាំ1172 ក្នុងដំណរជាការប្រម្ាតជេវរមន្ទី7គ្រួសារជាពងរឿងរ៉ាវជើងសម័យកាលមុនៗសិលាឆ្លាក់សំខាន់មានតែច្រកឡៅប្រាំឬជាទេតែតាមតែមានសិលាឆ្លាក់3នៅក្នុងនោះ2បានលើកឡើងថាអ្នកនិពន្ធសិលាឆ្លាក់នោះគឺជាបុត្រាពីរអង្គរបស់ប្រម្ាតជេវរមន្ទី7ក្នុងមួយទៀតជាមហា සේ របស់ព្រះអង្គសិលាឆ្លាក់អង្គរគេគំរពតេះឃើញឈ្មោះអ្នកនិពន្ធណាស់ហើយបានសារ៉ាយសិលាទៅនោះមានឈ្មោះយីច្រកឡៅអមន្ត្រីដែលទទួលការបង្រ្កប់បញ្ជាពីព្រះមហាខសាន ល <Sess> ក្ខណៈពិសេសផ្សេងទៀតនៃសាលាចកប្របាជជេវរមតិ2គឺការປັບປຸງភាសាសំស្ក្រឹតក្រោយការរីកលូតលាស់ភាសាខ្មែរអស់ប្រមាណជា300ឆ្នាំមកព្រះមហាខស័តអង្គរអចារ្យអង្គនេះបានបណ្ដូរមកប្រើភាសាសំស្ក្រឹតដើម្បីចារឹកកម្មវិធីសំខាន់ៗរបស់ព្រះអង្គយោងតាមសាលាចកសំខាន់សំខាន់របស់ព្រះអង្គគឺជាសាលាចក4នៅប្រាសាទភិមេនអាកាសបានបាននិយាយថាប្របាជជេវរមតិ2បានជឿទេចម្ប៉ាប្រហែលក្នុងនាមជាអភិបាលលើប្រទេសចម្ប៉ាក្រុងកាលឈ្លៀងពីរបស់កម្ពុ ឬក្នុងរាជប្រ aband ជូសាវរ្ម័នទី2ដែលប្រហែលនៅរយៈឆ្នាំ1160ក្នុងពេលប្រអង្គុំលើយមបាមានរូបម្នាក់ដែលបានចារឹកហៅថាជាអ្នកចែករីបានធ្វើគុតប្រ aband ជូសាវរ្ម័នហើយបានឡើងក្រុងរីដោយមានក្រុមមង្គីថាត្រៃភੂវនីទឹកវរ្ម័នប្រ aband ជេវរ្ម័នទី7បានត្រឡប់មកជួយប្រ aband ជូសាវរ្ម័នតែយុទ្ធពេលទៅហើយពេលនោះចាប់បានវិលក្នុងដំណាំការកັບក្រុងអង្គរក្នុងឆ្នាំ1177 នឹងបានធ្វើគុតត្រៃភੂពានិទឹកព័រម័នគេពំនឹងថាប្របាជេបរម័នទី2ទី7គង្គនៅអាណានិគមឥណ្ឌូ។តែมันอยู่ព័រម័នប្របាជេបរម័នទី2បានកំចាត់ចាមចਿੰងពីអង្គរនិងច្បាំងដើម្បីរូបរំខ្មែរទាំងអស់។ពេលនោះប្រះអង្គមានចំនួនពីតបចាមដែលប្រះអង្គនាំមកពីចម្ប៉ាឬរាហាកានេះជីច្រើនដឹងមកពីសារាច្រកចាមមិនមែនបានមកពីសារាច្រកកម្ពុជាតែស្រុកពីសពើច្រើននៅក្នុងឆ្នាំ1145ដល់1181ទី។ នៅកម្ពុជាមានសាឡាច្រកបានបន្សល់ទុកទេក្នុងអំឡុងឆ្នាំ1145ដល់1186លើកឡើងតែការ850ដែលប្រហែលជារបស់ប្របាត្រថនត្រៈបរមណ្ឌលនៅភ្នំបាយ៉ងដើម្បីជាឧទាហរណ៍ចំពោះហេតុការចំពោះហេតុសាឡាច្រកកម្ពុជាអំពីប្របាត្រជ័យបរមណ្ឌលទី 7E យល់នៅលើសាឡាច្រក K285 នៅខាងក្រោមនេះនៅក្នុងសាឡាច្រកនេះគឺជាម្ចាស់សក្តិឥន្ទ្រទេវីចារឡើងនៅរយៈទសវត្សឆ្នាំ1190ក្រៅ បួនស្រីព្រះនាងក្រៅប្អូនស្រីព្រះនាងព្រះនាងជ័យរីតិវីជោទីវងកត់ព្រះនាងបានអះអាងថាប្រយាយកោខាងមីដារបស់ពួកនាងមានព្រះនាងរុត្រៈវរម័នហើយមានដារបស់ព្រះអជីវរម័នទី7គឺជាម្ចាស់សត្រីមកពីកណ្ដៃមួយឈ្មោះថាចយាទឹករយៈមរៈរបាជាភាសាសំស្ក្រឹតនៅក្នុងចំណុចនេះខ្ញុំសូម andrum taip phisa khmae chomna a asolatang nea tnaoh nea a meuan dai <laughs> l ismal chomnuon 50 i v ning chomnuon 5 i ning chomnuon 1 chong bosan ki sei i 2 sman ning 2 i 3 so 3 antra woroman woratra prabat che woroman ti 7 tuk nom neu levo tai មានប្រ ඛ ណ្ឌដែរប្របាទយុសាវរ្ម័នទូលកាក្រុមក្រុមឯងពីមនុស្សក្រមអំណាចហេរតកប្របាទជ័យវរ្ម័នវល់ត្រឡប់មកពីរិទ្ធនីវិជ័យដើម្បីជួយប្របាទយុសាវរ្ម័នប៉ុន្តែប្របាទជ័យវរ្ម័នប៉ុន្តែប្របាទយុសាវរ្ម័នបានផ្ដួលរលំពីរួយបលាំងឲ្យប្របាទជ័យវរ្ម័នគង់នៅកុនគង់នៅក្នុងគួមនាំចេញចាំជួយអន្តរាគមស្ដេចចម្ប៉ាដល់វិលុកព្រះនាមស្រីជ័យអន្តរៈវរ្ម័នព្រះអជាបានចាប់ឯកផ្នែកជ័យរីនោះរួចធ្វើគុត ជ័យរមន្ដបានជ័យជំនះប្រសាទឈ្មោះថាគុតខាងកើតដែលប្រហាជាឈ្មោះដើមនៃប្រាសាទបន្ទាយក្តីនៅចំបង្ចប់សាលាជ្រឹកនេះមានឈ្មោះប្រសាទជាច្បាស់ដែលព្រះនាងបានថ្វាយក្នុងវាយសំណងស្ថាបត្យកម្មអង្គរចុងក្រោយមួយចំនួនបានសាងឡើងនៅក្នុងរជ្ជកាលនេះដូចជាបៃយន់បន្ទាយក្តីតាប្រំព្រះខ័ននៀកពួនខាងទិវាបរមដូចជាវងគោធំសាលាជ្រឹកបានឲ្យដឹងថាមានមនុស្សរាប់ពាន់អ្នកចូលរួមក្នុងសំណង់នេះនេះ បង្រាញថារដ្ឋាភិបាលបានដឹកនាំអត្របាទជីវរមន្តី7មានប្រព័ន្ធគ្រប់គ្រងយ៉ាងសម្បំនៅក្នុងប្រទេសមានការប្រាផ្សពោទសាសនាធ្វើការនៅពុទ្ធសាសនាហាវជីនដំណំអធិពលពីចម្ប៉ាដែលនៅពេលនោះដែលជាទីតាំងពុទ្ធសាសនាយ៉ាងសំខាន់ជាងគេនៅប្រទេសកម្ពុជាពុទ្ធសាសនាហាវជីនក៏ជាសាសនាសំខាន់ដែរនៅវៀតណាមសន្តតិវងមហិនស្រៈបូរៈតែងតែបង្រាញនូវសញ្ញានពុទ្ធសាសនាមួយចំនួនប៉ុន្តែបែបផ្សេងប្រហែលជាទួលអធិពលពីមនហើយប្រាស់លក្ខណៈនេះមាននូវភិក្មៃ ពីអេសាននៃប្រទេសថៃការវិទីទឹកអង្គរទៅទិសខាងកើតនិងទិសខាងលិចនៅតែបន្តក្នុងការក្នុងការតារិកធំឡើងធំឡើងដែលជាលក្ខណៈពិសេសនៃសម័យកាលដ៏រុងរឿងនៃរាជប្រាបាទជ័យវរមន្ទី7ព្រះអង្គបានទទួលជោគជ័យទាំងស្រុងក្នុងយុទ្ធនាការទ្រួតត្រាចម្ប៉ាជ័យថ្មីក្នុងគំរឹកបណ្ដាញភឿចំពោះទៅការទឹកនៃថៃដែលប្រហែលខ្លួននោះមានចលាចលមិនដែរតាំងពីមុនមកផ្ទុយពីកំណត់ហេតុចរិយាចារណនៅអំពីសង្គ្រាមនៅទិសខាងកើតគ្មានកំណត់ហេតុឆ្លងចរិយា បែបនេះទេនៅទឹកខាងលិចផ្ទុយទៅវិញមានកម្លាំងហេតុជាច្រើនពីការស្ថាបនាផ្លូវខ្នល់ហើយផ្លូវទាំងនោះត្រង់ក្រាលថ្មមានប្រវែងរហូតដល់100គីឡូម៉ែត្រគួបផុតពីទឹកចំនួនមានកន្លែងខ្លះមានកន្លែងសម្ជ ot ជារៀងរាល់15គីឡូម៉ែត្រម្ដងហើយកន្លែងទាំងនោះមួយចំនួនអាចមើលស្កានទៅឡើយហើយគេថែមទាំងបានយកទៅປັບປຸງជាគ្រឹះផ្លូវទំនើបទៀតវារេធានាអង្គយោឲ្យថាក៏មានផ្លូវពីរទៅខាងកើតផងផ្លូវពីរទៅខាងលិចដែរផ្លូវ និងខាងលិចមួយកាត់តាមជួរភ្នំដងរែកទៅដល់ភិមៃមានផ្លូវមួយទៀតឆ្លុះទៅទៅខាងលិចទៅកាន់ស៊ីសផនដែលមានថាផ្លូវឆ្លុះទៅកាន់តំបន់ដីទំនាបបណ្ណោះដល់ច្រងកាត់តាមកម្ពុជាទៅកាន់តំបន់ពីរខាងកើតនៃប្រទេសថៃមានទើបដល់ឆ្លុះទៅលុបរៃឬក៏អយុធ្យាឆ្លុះទៅខាងកើតមានផ្លូវមួយដែលគេស្គាល់មិនឆ្ងាយប្រហែលប្រមាណពីតលេយមេគង្គយោងតាមការរៀបរပ်របស់សាលាចរិកផ្លូវនៅប្រហែលយឺនតតដល់ក្រុងចម្ប៉ា នៅចិត្តសម្បូរឬក៏កោះចេះត្រង់ជំរួយផ្លូវឈ្មោះទៅទៅខាងកើតប្រស័តនោះទៅលេមីគង់ប្រព័ន្ធផ្លូវអត់ធំមួយផ្សេងទៀតគេស្កលតាមរយៈការថតរុបពីលឿឱកាសចេញពីសម្បូរកាត់ឈ្មោះទៅឡាវនៅភូមិអេសានប្រទេសថៃលួងប្របានផ្លូវអត់ធំជាងគេតាមការប៉ាន់ស្មានលឿឱកាសមានប្រវែងទៅតឹងប្រហែល40ទៅ50ម៉ែត្រហើយផ្លូវនេះឈ្មោះទៅត្រង់ទៅរោកុលដៅរបស់គេដូចខឿនរោមដែលដ៏ពំច័បចាំបាច់ប្រាប់ផ្លូវវៀងទេ នឹងតាមការពណ៌នាក្នុងសាលាជត្រកសាស្ត្រសម័យរបស់ព្រះបាទជ័យវរ្ម័នទី7ផ្លូវទាំងនេះត្រូវបានគេតោភ្ជាប់កាត់មន្ទីរ8ក្នុងស្រក្រំណាក់នៅក្នុងសំណងទាំងនេះភៀជាឆ្នាំគេបានតំកល់សាលាជត្រកដោយដូចគ្នាហើយសាលាជត្រកនោះជាសារភាពអេសាននៅក្នុងប្រទេសឡាវធ្វើបែបនេះប្រកាសជាបម្រើស្កាន់សេវាគ្រប់ភ្នត់ផ្នែកអយុបៃក្នុងការដឹកជញ្ជូនទៅវិញទៅមកឯប្រទេសសំណាក់នៅមន្ទីរ8បើដាក់ឥតដាក់តាមផ្លូវ ជាអំពីស្ដ ناول ភឿធទំណ្ណាចុះឡើងនាមចំនួនមនុស្សជីច្រើនព្រមទាំងការចុះពេស្កកម្មទ្រពព្រឹទ្ធផ្សេងផ្សេងនេះផ្លូវរត់ចំពោះការធ្វើដំណើររបស់ពួកគេទាំងនោះនៅរីបប្របាច់ជីរបស់បានទី7ស្ថិតនៅក្នុងសមីការ1រីជវងសងកំពុងកំពុងរីបធ្វើភិក្ខាមផ្លូវសមុទ្រនៅអាស៊ីអេនេហែប្រព័ន្ធធំធំរបស់ព្រះអង្គបានចំពោះទៅទឹ ទៅតំបានផលិតផលល្អល្អដែលអាចអតិសុខថាបានថាប្រ Ã ងជិយុំកាន់កាប់ពឹងប្រៃប្រម៉ូដឹកជិយុំផលិតផលតាមផ្លូវដែលអាចទាយយកកំប្រៃចេញពីប្រទេសចិនដល់ក្នុងកាត់កំពង់ផែចម្ប៉ាទីសាសរបស់ប្រមាតជេវរមន្ទី7មានកម្រិតខ្ពស់ជាងទីសាសរបស់ប្រមាតសូរយាវរមន្ទី2ដែលបង្ហាញឲ្យឃើញថាការពឹងប្អែកនេះគឺវាពឹងប្អែកទៅលើការគ្រប់គ្រងក្នុងការប្រម៉ូទិញផលិតផលពីនំងដេសរតាល់នៅទីមានចប់ប្រ Ã ងបារាជ័យពីព្រੂវិធីសាសនៃចម្ប៉ាចំណៃទុនទានចានពី នៅក្រោយរាជប្របាជជវរម randint 7មានសំណងភាសាតិចបំផុតនៅអង្គ។ចំណុចសំខាន់មួយទៀតទោះបីជាគេមិនតាន់ច្រើនច្បាស់អំពីកំណត់ហេតុទីក្រុងចំណោម23ដែលភៀកច្រើនមាននៅក្នុងទឹកដីថៃនៅក្នុងទីក្រុងទាំងនោះមានអង្គការរូបប្របរូបបដេមាប្របាជជវរម randint 7ដែលគេហៅថាជ័យពុទ្ធមហានាមដំណងជាបង្ហាញថាព្រះអង្គដំណាក់ឲ្យព្រះពុទ្ធបដេមានៅជាអ្នកមត្រុអំណាចគ្រប់គ្រងរបស់ព្រះអង្គ នៅលើតំបន់ដែលពាក់ព័ន្ធប៉ះរំលងទៅនោះមួយជំនុំរបស់គិស្កលយ៉ាងច្បាស់នៅក្នុងទីតាំងដែលស្ថិតនៅក្នុងពេលដែលលោកសเดសបាត់បបប្រែសិលាច្រឹងនោះក្នុងប្រព័ន្ធកោចកខាងក្រោមខ្ញុំនៅស្នើសញ្ញាសម្គាល់ដែលមានដាក់ admin car ទៀតជួនទីកន្លែងទាំង20 23នោះមានស្រីវិជ័យស្រីចៃរិទ្ធធានីស្រីចៃដឹកអ្នកកេរីស្រីសង្ឃវដីស្រីវិជ័យវីរ វិរៈពត័យលោវតីបរៈស្វរណៈបរៈសបុកសបុកប៉កបតកណៈចៃរិទ្ធបរិស្រីចិស្រីសង្ហៈបរិស្រីចៃវិរៈចក្របរិស្រីចៃស្ដាប់ភាកបរិស្រីចៃរិទ្ធគិរីស្រីចៃវិរៈបរិស្រីចៃវោចក្រពត័យស្រីចៃវីស្រីចៃកេររិទ្ធ បរិ័យស្រីវិជ័យយតិតិបរិ័យស្រីវីរាចតឌិបរិ័យស្រីសង្ហក្រ ীম មសុមក្រ ীম កសំរិនត្រក្រ ীম វិស្រីវិជ័យបរិ័យវិហេរ៉ូដំរដោរៈឧបុរវាវាសឬកបុរវាវាស អឺសុំអភ័យទោសផងព្រោះសាស្ត្រគឺឈ្មោះជាភាសាសំស្ក្រឹតខ្ញុំពិបាកអានហើយមិនសិនជាអានតាមបាតខ្មែរក៏រយៈតិចទួយដែរសញ្ញានទឹកតាំងតំនឲ្យគេស្គាល់មានល ቦ ទទីបរៈឬកលុបបរិយប្រស្វណ្ណៈបរៈសផុនបរិយរិជជ័យរិជបរិយរិជបរិយស្រីជ័យវជរបរិយពេចបរិយហើយឈ្មោះបុយទៀតដែលមានពាកសង្ហៈថៃសម័យថ្មីសេសសេរដោយសង្ហៈដោយជា ជ័យសង្ហាបតីស្រីជ័យសង្ហាបរិស្រីជ័យសង្ហាក្រីមឈ្មោះ2ក្នុងចំណោមនេះបានបង្ហាញសញ្ញានេះដល់របស់ឈ្មោះសង្ហាបរិនឹងមឿងសង្ហាខុងខាត់កាន់ច័ន្ទបរិໄປតាមស្តេះនៅតំបន់បានទទួលយកពលបរិសភមបរិពេជ្របរិមឿងសង្ហាជាឈ្មោះទីកន្លែងក្នុងប្រទេសថៃតំណោគឺមានឈ្មោះជ័យនៀតដែលនៅសម័យថ្មីនេះ សិស្សជាជេណាតទោះបីជាតកតូនទៅក្នុងឈ្មោះណាមួយក្នុងឆ្នោតឈ្មោះទាំង23ប៉ុន្តែပြាកយ៉ាងនោះតំណងជាខែមកពីပြាកជ័យពុទ្ធមហានៀតហើយប្រហែលជាស្ថិតបាត់ជាកន្លែងដើមមួយក្នុងឆ្នោតមកកន្លែង23ប៉ុន្តែមានឈ្មោះដើមផ្សេងទៀតគេអាចជឿបានថាសខោតតិយ នៅចৌខំមជីនេះដែរផ្សំឯកការយល់ស្របជាទូទៅថាប្រាសាទនំបងឧទានុមានរចនាប័ទ្មក្នុងរាជប្រចាំទី7ប៉ុន្តែសកៅថៃមិនមែនជាពាកកម្លាយពីឈ្មោះទាំងពី23ឬក៏មានទំនិញតំណងក្នុងឈ្មោះនៅនោះតាមមួយក្នុងសារាចរណ៍នោះទេប៉ុន្តែគួរស្នានថាប្រហែលជ័យរិទ្ធិនីហើយឈ្មោះនេះមិនអាចមិនអាចមានន័យថារិទ្ធិនីអង្គយុសសាត្រាទេតែ អាចមានន័យថាជាសកលថៃជាតំបន់មួយដែលបង្កកើតថាជាទីក្រុងនៃរដ្ឋក្រមចំនួនរបស់គេជាពិសេសតាំងពីលោក Lunet de la Chong Zang Zire បានធ្វើរបាយការណ៍នៅក្នុងឆ្នាំ1904ថាទីក្រុងសកលថៃត្រូវបានគេស្គាល់ថាជារីទនីរីឯឈ្មោះវជរបុរីលោកសុដិគាត់ថាគួរបកស្រាយថាពេជ្របូរីពីព្រោះ វោចរៈបរិយគេសរសេរថាពេជ្របរិយព្រៅចម្ពោះកំពុងផែពេជ្រក្នុងសារាចរសុខាថៃ2ប្រើពីស្រាក្រាភីស្ក្រីមជាមួយចម្ប៉ាចាប់ពីរជ្ជកាលប្រម័តសុយយៈវរមន្ទី2តាមជាក៏បានវិលមុខវៀតណាមផ្អែកតាមសារាចរហៅវោចនៈផងដែរប្រវត្តិសាស្ត្រចិនក្នុងវៀតណាមនិយាយថាការវិលមុខរបស់កម្ពុជាទៅលើវៀតណាមក្នុងខេតងេងអាញ់គឺនៅក្នុងឆ្នាំ1216 1218និង1220 ក្រោយឆ្នាំ1220កម្ពុជាបានដកខ្លួនពីចម្ប៉ាហើយប្រះអង្គម្ចាស់ចាមនៃចំរើនវ័យក្នុងកម្ពុជាក្នុងរៀបប្របတ်ជរបស់បានទី7បានឡើងជាតេនៅវិជ័យយោងតាមរបាយការណ៍ចិននៅរយៈពេលឆ្នាំ1220ព្រមប៉ត្រលប្រទេសកម្ពុជារួមមានលពូបង្កអាយុជាសុផានបរិចិនលីហ្វូចិត្តច័ន្ទបរិតាមឆ្នាំនេះប្រទេសថៃរហូតដល់4000បាលកានភូមា ដែលបន្តសំណងស្ថាបត្យកម្មក្នុងការបច្ឆ័តិកាព្រឹទ្ធភាពការជាង100ឆ្នាំមុននៅពេលដំបូងដែលបារាំងចាប់ផ្ដើមសិក្សាប្រាសាទបុរាណក្នុងសិលាជុងនៅប្រទេសកម្ពុជាពួកគេបានស្គាល់សិលាច្រកស្ដុកក៏ធំព្រមទាំងជួយថាទីក្រុងចាស់របស់គេរបស់គេទីក្រុងចាស់ជាងគេរបស់ប្រចាំជ័យវរមន្ទីទី2គឺអង្គរធំដែលឃើញមានសំដល់សប្ដិថ្ងៃនេះប៉ុន្តែពួកគេជួយថាប្រកាសធំធំទាំងអស់ដូចជាបុយវណ្ណតប្រធានប្រធានទីក្ដីនិងមន្ត្រីស្មាស្ថាបនាឡើងដោយសេចក្ដីវរម គឺជាយុទ្ធនីយហេរីហរឡៃគេជឿទិដ្ឋាព្រះបាទជ័យវររ្ម័នទី7បានស្ថាបនាសំណងអ្វីសំខាន់ទេព្រោះព្រះអង្គចង់រើលងសង្គ្រាមយ៉ាងច្រើនលើកលុបមានពេលទំនីទោះជាយ៉ាងណាពួកគេដឹងថាក្រុងប្រាសាទរលុះស្ថាបនាឡើងដោយព្រះបាទអិនត្រវររ្ម័នយុសសោវររ្ម័នហើយប្រាសាទអង្គរវត្តសាងឡើងក្នុងរជ្ជព្រះបាទសូរ្យវររ្ម័នទី2ពាក់កណ្ដាលសតវតីទី12គេជឿទិដ្ឋាប្រាសាទមន្ត្រីស្រីក៏សាងឡើងក្នុងក្នុងសតវតីទី14ដោយសារសារាចរឹកមួយចំនួនទីនោះក្នុងរជ្ជកាលនោះ តុតានក្នុងឆ្នាំ1927លោក Philip Strim Sterm បានព្រឹទ្ធភាពរចនាប័ទ្មសិល្បៈក្នុងបំឡងបង្ហាញថាប្រាសាទបាយ័ននិងប្រាសាទដែសនឹងក្នុងរចនាប័ទ្មជំនួញនេះត្រូវបានស្ថាបនាឡើងនៅពេលក្រោយហើយគាត់គិតថាប្រាសាទទាំងនោះស្ថាបនាឡើងនៅសតវត្សរ៍ទី11រីឯប្របាស្យលយវរមន្តទី1ហេតុនេះគាត់នៅតែគិតថាប្រាសាទបាយ័នស្ថាបនាឡើងមុនអង្គរវត្តក្រោយមកក្នុងឆ្នាំ1928ក្នុងអត្ថបទលោក Sedah là đế Duy Ba Yan đã phương phải tới lựa sara chơ ba ở đống tha Ba Yan trong prasa khu ra chna ba đức kia phếm phếm tiệt cứ chi sânh prơ hơ của prabat chi bơ ram ti 7 tú chi យ៉ាងな bành ha nữ ta miên prơ lô hăng ri pa mong chia năng sáp jak góp xinh tiệt ban lơk lãng tha prasa Ba Yan jo họi na có sathap na lãng miên 3 lumnak kaal đai họi phlang prasa có có min ca phrap đô tam đumnak kaal ni mư ni mư min nei tha Ba Yan đambong măn đô chi Ba Yan đai yeng khư ni pách chab onitri ក្រោយមកទៀតដូច្នោះឆ្នាំ1965លោក Philip Stern បានសិក្សាពីប្រាសាទបាយ័នរបស់ប្រពាក់ជវរមន្តីទី5ម្តងទៀតក្រុមអមណងសម្ដែងថាតើប្រាសាទណាមួយក៏សាងមុនគេក្នុងសិគម័យសន្តានរបស់គាត់ប្រាសាទបណ្ឌីក្ដីគឺជាប្រាសាទឯសានឡើងមុនគេបងអស់បន្ទាប់មកតាបរំក្នុងព្រះខ័ននឹងដំណើរការដំឡើងពីប្រាសាទបាយ័នប្រាសាទទាំងនោះគ្មានទួលព័ត៌មានប្រកាសលោកគេស្វាក់ត្រីហើយប្រាសាទដែលមានប្រកេះនេះបានសាងឡើងនៅក្នុងដំណាក់កាលបាយ័នទី3ប្រាសាទផ្សេងទៀត យោបอมមានព្រះកេះលោកកេសវរៈនៅតានតែចិញ្ចាំងនៅខាងកៅបណ្ណដាក់ត្រូវក្បែរស្ថាបលាឡើងក្រោយក្រោយប្រាសាទកណ្ដាលនិយាយដូចថាសិលាចារឹកនៅប្រាសាទតပ်ទ្រមឧទិដ្ឋដលមេដារបស់ព្រះបាទជ័យវររមន្តី7ឲ្យប្រាសាទប្រកាន់ឧទិដ្ឋដលបីដែរព្រះអង្គតែកទៅនឹងឈ្មោះចវ៉ាឈឿនហើយយើងបានលើកយកមកពីយកមកពីพิพิธសារក្នុងព្រះបាទជ័យវររមន្តី2សិលាចារឹកប្រកាន់របស់ព្រះបាទជ័យវររមន្តី7នៅ clear បាននិយាយថាស្ដេចឈឿឈ្មោះឬក៏ស្ដេចយវនដែលស្ដេចចាមពីរអង្គបានថ្វាយដល់វាយទឹកជិះរៀងរាល់ថ្ងៃតាមពុតយើងដឹងថាពលមេជាកាពុតទេហើយឈឿនេះមិនស្គាល់អំពីព្រះអង្គទេប៉ុន្តែនៅក្នុងករណីនេះមានន័យថាឈឿនោះមិនជាចម្ប៉ាទេប្រសាទនទីឆ្មាយើងតាមរលស្ទើមប្រសាទនទីឆ្មាសាលាក្នុងរំលំភ្នំអំណាចការទី2នៃប្រសាទបាយ័នមានស្រាជ្រគួរចាប់រំមួយនៅប្រសាទនទីឆ្មាប៉រនីអំពីប្រតិការមួយចំនួន ចន្លោះរីកប្របត្តិរយវរមន្តទី2និងជេវរមន្តទី7នៅពេលនៅពេលដែលមានសាលាចង្កឹតទីនោះណានៅមានមហាស័ក្តិអង្គបាំងមួយប្រជាអង្គគឺប្រនាមយូសាវរមន្តទី2សាលាចង្កឹតនោះគឺ K227 ចារឹកដោយប្របត្តិជីវរមន្តទី7ឡើងក្នុងរីកប៉ុន្តែរៀបរយអំពីរឿងរាវប្រហែល15ឆ្នាំមុននោះសាលាចង្កឹតនោះបានផ្ដាំនៅមានបញ្ជីមានកំរងតេងជីកត់5កំរងតេងជីកត់គឺគឺជាទេបឬគឺជាអ្នកតាដែលទទួលការក្រុម ចូលទៅកាន់ជុំយ៉ាងខ្លាំងក្នុងរាជប្រវត្តិជ័យវរ្ម័នទី7កំរងទេញជគត់មួយចំនួនជាអ្នកតាមបែបហិណ្ឌូមួយចំនួនទៀតជាពុទ្ធសាសនានិងភៀកចរានតាមជាការសំយោគជាមួយមនុស្សសំខាន់ៗដែលទទួលមរណភាពទៅហើយហើយគេសាងរូបប៉ានេមារាមិសដែលជាសំយោគមនុស្សនោះទៅនឹងទីកំរងទេញជគត់ដំងក្នុងការ227កំរងទេញជគត់ស្រិនត្រាក់វរ្ម័នទេវៈជាប៉ានេមាមួយនៅទូប៉មគណ្ដាលជារូបរបស់កំរងទេញ ជារូបរបស់កង mong ទេញអញស្រីស្រន្ទ្រកុមាររាជបុត្រដែលប្រកាសជីវបុត្រត្រារបស់ប្រមាតជីវរមន្តី7បន្ទាប់មកមានកង mong ទេញចំនួន4ទៀតភ្ជាប់តដល់ពាកទេវៈឬក៏ទេវៈកង mong ទេញចំនួនទាំង4នោះជារូបបរមមន្ត្រី4នាក់ដែលគេហៅថាអ្នកសិង្ជកបានទទួលមរណៈភៀបលឺសមរភូមិដោយការតស៊ូកັບពាកបត្រារបស់ព្រះមហាសត្វសង្គ្រាមនោះគឺជាការវាយលុករបស់វាយលុកពីសំណាក់ពួកឈ្មោះ ព្រះរតនារិយហុប្រចាំប្របាជសាវរ្ម័នទី2យើងមិនដឹងថាតើពួកគេជាអ្នកណាទីនឹងមិនដឹងថាតើឈ្មោះរបស់គេមានអីដូចម្ល៉េះទីព្រៃទីទី2នៃសាលាច្រកនេះបាននិយាយពីពេលដែលប្របាជជេសាវរ្ម័នទី7យើងទៅចម្ប៉ានឹងបានច្បាំងជាមួយក្រុមចាប់តបចាំនៅទីនោះគេមិនដឹងច្បាស់ថាចម្បាំងនោះកើតឡើងមុនចាំគីលោកអង្គរឬក្រោយអង្គរទីក៏មិនងាយសិនចុកគេភូមិស្គាល់ច្បាស់ទេពីនេះឃើញមានលេខឡើងនៅក្នុងរាជប្របាជជេសាវរ្ម័នទី5នឹងមានលេខឡើង ញឹកញាប់ក្នុងស្រាជុងព្រះបាទសូរ្យវរមន្ទី1ខ្ញុំមានឥកិព្ភជាមួយក្នុងវចនានក្រមរបស់លោកសីពើសាមព្រោះត្រង់ទំព័រ474ដែលនេថាអ្នកសិ نج ោខ្លះមកពាក្យឈ្វៀចចាស់ថាសិ نج ោដែលមានន័យថាអាវុធទីបញ្ចប់នៃព្រះបាទជវរមន្ទី7សំពាល់សំពាល់ថាទោះបីជាសភើលោកសដេះនិងសភើផ្សេងទៀតបានសន្និមត់ការប៉ះឆែបបញ្ចប់ព្រៃព្រះអង្គនៅរវាងឆ្នាំ សាគៈឬក៏មហាសក្រៃ1220ក៏ដែរមានស្លាយចុកចុងក្រៅដែលជារឹកព្រះនាមព្រះអង្គជាភាសាខ្មែរនៅពេលទ្រុមមានប្រជុំនៅឡើយថាជ័យវរមេតិវៈគឺព្រមប្រើមករាននាមព្រះអង្គទេនោះគឺស្លាយច្រក K128 ជាភាសាខ្មែរនៅសម្បូរឆ្នាំសមមហាសក្រៃ1126ឬគឺសក្រៃ1208នៅប្រហែលមាននៅក្នុង K453 ប្រសាទលេខក្រឡាញ់យូសោវរមេៈយោវរមេៈទេវៈ ជាការសាស្ដនាប្រពុទ្ធសាសនារចនាបត់สมัยប្រบาทជីវរមន្ទី7បាទតទៅជាមួយនឹងអត្ថបទរបស់ប្រบาทជីវរមន្ទី7នេះខ្ញុំសូមបញ្ចប់ត្រឹមនេះហើយក៏សូមខន្តិអភ័យទោសរាល់ការអានរបស់ខ្ញុំតទៅជាមួយនឹងអត្ថបទនេះដោយសារតើវាមិនដឹងការអីដែរថ្ងៃនេះមើលអក្សរខ្ញុំទៅច្បាស់អញ្ចឹងខ្ញុំចាប់តាមថតទៅហើយខ្ញុំចូលបញ្ចប់ ហើយក៏ខ្ជិលថតម្ដងទៀតដោយសារតែរវល់ផងឯផងអញ្ចឹងជ្រៀតទៅទំនេរក៏ចាប់បានថតទៅបាទអញ្ចឹងសូមអរគុណសូមជម្រាបលា